នេះខ្ញុំទៅវិញព្រះខាងខាងចេះណាជើងមានព្រះរឹងចឹងឯទៅណាលោកគ្រូបាទមុំដែលអ្នកសង្គមថ្មីហ៊ាននោះឯណាលោកអីរត់អស់លីងនោះបើព្រះលងអូព្រះធំណាលោកគ្រូថាមុំថាមនុស្សធ្លាក់ក៏វាយូរមិនបានណាអាកន្លែងសប្ងៃដែលឃើញច្រាំងច្រាំងហ្នឹងចាបើព្រះលងទៅហីទៅប៉ុណ្្នឹងរូងយុជក់ទៅខ្ញុំបានខ្ញុំឃើញដូចច្រាំងដូចលក្ខណៈទៅគេកាប់ចាហ្នឹងឯងហ្នឹងឯងគេថាព្រះដែលសង្គ្រាមចឹងឯងចុះអត់ទេទៅនៅមានសង្គ្រាមដែលចំនួនប៉ុលពតឯងព្រះដែលវាយខ្លាំងណាចាថាធំណាស់សង្គ្រាមធំណាស់បើយ៉ាត់ឲ្យមានទៀនចាក៏បានអ្នកធំអ្នកទូទៅប្រាំងអីទៅថតអត់តាយាភ្នំត្បែងនេះពេលដើមដែលអញ្ចេះណាលោកគ្រូបាទដល់មកមានសង្គ្រាម2 3តង់ក៏មានឲ្យព្រះធ្លាក់ទៅឲ្យហេតុពុទ្ធហេតុបាត់ចាអាខេលោកខេក៏ប្រចាំនគរស្រុកតកមអស់អត់អុយឃើញសោះអូអារ៉ែពើងប្រច័ណ្ឌកងចាក់ហ្នឹងហ្នឹងឯងលោកគ្រូស្រត់តក្រមអត់លងសោះបាទគ្រប់ជួសពុកម៉ែបងប្អូនដល់គ្នាថ្ងៃនេះយើងជួបគ្នាសាជាថ្មីជាមួយនឹងលោកយាយបកែវោហាពុកម៉ែបងប្អូននៅទឹកដីនេះអានេះមែនមហាផលអត់យាយលោកអត់ទេគុកថ្មខាពុកគុកថ្មមហាផលទៅមុខទៀតចាអូណាពុកម៉ែបងប្អូនចាថ្ងៃនេះដូចតែយើងទៅកន្លែងពើងថ្មមកខ្ញុំឃើញស្អាតណាស់បងប្អូនចាកន្លែងពើងគេហៅពើងបកោចានៅនឹងគឺពើងបកោបែកែវមានរឹតហើយកន្លែងនឹងគឺស្អាតណាស់ពុកម៉ែបងប្អូនបើសិនជាយើងងាកទៅកន្លែងមើលពើងមួយនឹងគឺដូចជាពោះហាមមហាមាត់ចឹងណាចាកន្លែងនឹងមើលទៅស្អាតហើយដល់ពេលទៅពើងបកោនឹងទៀតសោតក៏ស្អាតខ្លាំងមែនតើប៉ុន្តែដើម្បីឲ្យកាន់តែជក់ចិត្តខ្ញុំចង់ដឹងអំពីប្រវត្តិតកតជាមួយនឹងពើងបកោបែកែវមានរិទ្ធថាកន្លែងនឹងវាស័ក្តិសិទ្ធិយ៉ាងម៉េចខ្លះយើងជួបជាមួយនឹងលោកយាយគាត់នឹងរៃរាប់ឲ្យខ្ទេចតែមងរឿងតងងលោកយាយណោះចាចាជួយអបសួរលោកយាយសាថ្មីពីមុនល្បីម្ដងចាចាតែនេះឲ្យខ្ញុំនិយាយទេណាពើងបកោបែកែវពើងបកោបែកែវពីដើមឈ្មោះអញ្ចឹងបណ្ដោយឲ្យលោកយាយអត់ទេហេលោកហើយលោកគ្រូថាអញ្ចេះហើយពេលដើមដែលពេលគូបកែវនឹងមកក៏លោកដាក់ឈ្មោះពើងពេលគូបកែវដែលពេលគូហើយប្រកែវពេលគូហោះមកអញ្ចឹងចុះទៅតែគុណទៅឃើញហើយលោកគ្រូទៅឃើញហើយឃើញលួងណាបាទអឺហ្នឹងឯងហ្នឹងវាលិចទឹកចាលិចឥឡូវលិចទឹកចាលិចបាទមានកលងចាហ្នឹងឯងលិចក៏ដល់នេះមកក៏លោកថាសួងក៏ថាហើយបរមីមានតែនៅមាននេះគ្មាននៅណាតែមានតែនៅទាំងវត្តពើងពកូគេហៅពើងពកូអដល់នេះទៅលោកសូថាសំពះទៅលោកថាពកូពកែវឲ្យសូមទិសឋានទៅសូមថាព្រះអង្គអើយព្រះអង្គជួយឲ្យថែរក្សាកូនចៅឲ្យពកូពកែវសូមស្វែងគុំឲ្យដល់ទៅនេះលោកថាអរមុនឲ្យអុយថាឲ្យច្បាស់ណាតើគុណហើយអាហ្នឹងកណាចាប់យួរចេះណាថាសូមឲ្យមុនឲ្យព្រះអង្គថាឲ្យច្បាស់ក៏លុកសូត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 តែងឲ្យប្រជាជននឹងឈរចាំលុកប្រោះទឹកមកអញ្ចឹងក៏ដល់នេះទៅលុកដល់ថ្ងៃព្រែលជ្រេថ្ងៃម៉ោង3លុកថាឲ្យញោមញោមមិនទៅណាទេនៅនឹងនឹងសិនឲ្យចាំអាត្មាដើរប្រសាទសិនចាចាដកចារូបតាសួងណាបាទ
ដើប្រសាទតប្រែលមកមកបានត្រឡប់មកវិញបាទចាត្រឡប់មកវិញក៏លោកលងអានឹងថ្មដែលរៀងនឹងចេះណាលោកគ្រូឃើញហើយចេះណែងណែងណែងលោកសឹកហ្នឹងឯងចាអស់ខ្ញុំសឹកឲ្យក្រមអាដេកឯក្រមនេះទេក៏ដល់លោកសឹកហើយក៏លោកតាមិនឲ្យញោមញោមឲ្យហើយនាងនាងទាំងអស់គ្នាទៅនៅប្រងសម្រាប់នេះមកយប់អីក៏អស់ខ្ញុំនឹងពុកខ្ញុំថាព្រមតើនិគុណបើព្រមនាំគ្នាជំរះស្អាតទៅជំរះតាមនឹងអាខាងនេះព្រះគូអខណោះប្រកែវណាបាទជំរះឲ្យស្អាតថាជំរះឲ្យស្អាតហើយនាំគ្នាអង្គុយទៅដល់អង្គុយប្រែលថ្ងៃប្រែលម៉ោងពីព្រឹកណាម៉ោងប្រែលម៉ោង9ណាលោកគូ9ព្រឹកក៏លោកថាញោមញោមកំទៅណាសោះឲ្យពុកខ្ញុំនេះក៏ទៅខេតបាទឲ្យទៅខេតទៅទិញអាកថានោះណាលោកគូទិញកថាមកមកចង្កមកធ្វើខ្សែខ្សែចង្កេះអុយណាបងអមរោះពាក់ចង្កេះតោរីរីក៏ដាក់នឹងកតោឲ្យពាក់ថាកំអុយបើថាចូលព្រៃណាបាត់ជើងមិនអីដោះទុកកំអុយពាក់ចូលចាចាអត់ឲ្យពាក់ចូលព្រៃចូលអីទេឲ្យដោះទុកក៏ឲ្យសូត្រនឹង3-4ម៉ាត់តោសូត្រដែលខ្ញុំប្រាប់ដល់ចាំណាលោកគ្រូបាទចាំលោកគ្រូចាំលោកគ្រូសូត្រមកចុះតពុតារហាងពុតាចតពុយេហេតុយ៉ាងចាហ្នឹងចាំក៏ដល់អាហ្នឹងក៏ចេញមកក៏ពុទ្ធរហាងសាមមុខធម្មរហាងសាមខោរហាងសូត្រនេះមួយទៀតចាទៅសូត្រអានេះរួចយើងដើរទៅយើងសូត្រអាហ្នឹងចតពុតកំរួចហ្នឹងណាបាទក៏លុបដើរទៅក៏សូត្រ3ម៉ាត់4ម៉ាត់ទៅបាទចាក៏បានយើងដើរទៅបើថាជប់សត្វអីព្រឹកព្រឹកក៏យើងវាទៅឆ្ងាយយើងអត់កន្លែងពឹងទៅគោទៅកែវនេះពីដើមឡើយលោសួងលោកហៅឈ្មោះអញ្ចឹងបណ្ដោយចាហៅឈ្មោះបណ្ដោយប៉ុណ្ណឹងឯងពីលើបើពីដើមដែលភូមិមហាផលនៅវាព្រៃចិត្តណាបាទព្រៃចិត្តអុយងឹតឈឹងបាទខ្លាតម្រៃនៅទីហ្នឹងឯងក្រាបនៅហ្នឹងឯងក្រាបនៅពឹងហ្នឹងចាបើពីចំនួនប៉ុលពតដល់ចំណាប់ពពប្រជាជនតោអត់អុយនៅបានទេចាអត់អុយនៅបានទេចាចេញចេញអស់សបីតពចាមិនទៅធានអីក៏មិនអុយនៅបានចាអត់អុយនៅបានទេប្រកែទីបំផុតឲ្យពឹងហ្នឹងចាហើយនេះបើមើលព្រះអង្គមនោប្រមាណព្រះអង្គឲ្យមើលនៅមកទី1លោកនៅកំពង់សោមទី2កំពង់ចាមទី3ឲ្យកំពង់ឆ្នាំងមនុស្សអត់បានតែលោកគ្រូមកមនុស្សស្មាល់ទូព្រះអង្គថ្ងៃសិលមិននិយាយខូចខាចណាបាទបាទអត់ទៅយល់ទៀតពិតហ្នឹងចាលោកនឹងទូលស្រឡាញ់ស្រីអូស្រឡាញ់ស្រីមកពីខេត្តណាលោកគ្រូយន់រឿងមួយទៅចង់នោះដេក2នាក់ដល់លោកគ្រូម្នាក់ឃើញក៏ចង្អុលថាហើយដឹកគុណឲ្យធ្វើអញ្ចឹងឯងហើយគ្រូសង្គ្រោះសោះណាចាដេញចេញក៏ទៅបាត់ទៅនំប្តីប្រពន្ធទៅបាត់ទៅណាបាទចាទៅបាត់ក៏លោកនឹងពងឆ្នាំងនៅមកទៀតអូខេកំពងឆ្នាំងមកទៀតបាទអឺមកក៏មានស្រីនឹងសក់វៀងស្មើនេះមកក៏គួយក៏សើចនៅញឹមញឹមនៅសើចដាក់ទីលោកហ្នឹងក៏លោកថាចុះសើចអីដាក់អាត្មាឥឡូវចុះចេញទៅមិនអាចនៅនឹងអាត្មាទេ
អត់ទៅវារៀនស្នេហ៍បានរៀននៅមហាផលលោកអូអឺស្រីរៀនស្នេហ៍ចាស្នេហ៍ចេះស្នេហ៍ទៅដាក់យូលោកអូយកទៅស្នេហ៍ដាក់លោកដាក់យូលោកក៏លោកក៏ចាប់ថ្នាក់ក៏មួយថ្ងៃណឹងក៏អូនិយាយខុសទេលោកគ្រូចាំមើលខ្ញុំនិយាយថាបាត់មានស្រីនឹងមួយថ្ងៃណាស្មានថាដល់លោកស៊ូថាញោមឲ្យទៅណាហ្នឹងថាខ្ញុំកណាទៅលេងមហាផលអូឈ្មោះឲ្យចាំមកខ្ញុំប្រាប់គ្រូចេះស្នេហ៍ណាឈ្មោះរៀតបាទណាប្តីឈ្មោះដាប្រពន្ធឈ្មោះរៀតនាងមករៀនបាទចាមករៀននឹងណែស្រីនេះមករៀនជាមួយគ្រូចាមករៀនរៀននឹងទៅដាក់យូលោកអឺក៏ដល់រៀនដេករៀនបានដែរបានទៅដាក់យូលោកលោកលោកក៏ចាប់ឆ្លាញ់ប៉ុណ្ណេះដាក់បានចាដាក់បានក៏បានក៏នំទៅវត្តដាក់ទៅលោកមិនខ្វាយបានតែមួយថ្ងៃណាលោកគ្រូដាក់ដាក់ទៅលោកមិនខ្វាយលោកលោកឆ្លាញ់បើចេះបកស្បែកជើងចឹងយួរស្នេហ៍ព្រេងនេះទៅកជូតនឹងស្បែកជើងលោកទៅជូតបែកជើងលោកចាដល់នេះក៏អាស្នេហ៍នោះអាស្នេហ៍វាគេនោះរត់ទៅលោកប៉ុណ្ណេះណាអូដាក់ជូតស្បែកជើងលោកទៅលោកចាជាប់បើមកបើមកមិនសក់ដូចឲ្យអាលោកគ្រូយាយគេជូតខ្នងអូជូតខ្នងបើសក់ជូតខ្នងចានេះចាំដាក់អូលោកយាយចេះដែរនេះខ្ញុំមិនចេះទេប៉ុន្តែខ្ញុំដឹងខ្ញុំដឹងថាអ្នករៀននេះអ្នកងឹបផ្ទះនេះមួយផ្ទះនេះមួយរៀនខុសរៀនដូចថាអង្គុយហ្នឹងហើយក្តារអញ្ចឹងក្មួយអង្គុយហើយមើលមុខឯងមើលបាញ់ដូចលោកគ្រូយើងក្មួយគុណមុខខ្ញុំខ្ញុំក្មួយគុណលោកគ្រូអញ្ចឹងឥឡូវបើគុណទេត្រូវហើយអ្នករៀនណាលោកគ្រូនេះខ្ញុំប្រាប់ថាត្រូវរៀនដូចគ្នាហ៎ទេអ្នកមិនរៀនចេះណាអ្នកមិនរៀនចាអ្នករៀនហើយទៅទៅឆ្លាញ់ប្តីគេប្រពន្ធគេណាបាទបាទបាទនេះវាខុសនេះផ្ទះនេះមួយអូចេះស្នេហ៍ចំណាប់យាយតែស្នេហ៍នេះស្នេហ៍គាត់តែមើលដោយចាគាត់តែគាត់គាត់តែយើងគាត់គុណគ្នាសម្លឹងមុខនារីម្នាក់ទៅដោយខ្លបម្នាក់លោកគ្រូខ្លបមិនឆ្លាញ់ដូចទីចាប់ចិត្តលោកគ្រូឆ្លាញ់គេប៉ុណ្ណេះណាអូគាត់តែមើលគាត់តែមើលទេប៉ុន្តែគេគុណមកយើងតែគេវាយធ្វើដូចញឹមដាក់ណាខ្ញុំរៀនបានសពគាត់រៀនចូលរៀនបានទៅបើលោកគ្រូមានលុយណាដល់រៀបលៀនរៀនគេនោះអូប្រហែលអូយ៉ាងហូចណាក៏អស់មកលៀនណាលោកគ្រូគេអត់បានស័ក្តិសិទ្ធិជានាយបានអូស័ក្តិសិទ្ធិលោកគ្រូចាំមើលប្រហែលប្រហែលចង់រៀនចង់ស្រាវជ្រាវអារបៀបនឹងខ្ញុំចូលចិត្តស្រាវជ្រាវអូលោកគ្រូនិយាយយើងតទៀតអញ្ចឹងកន្លែងមិញទៅពេលតែស្នែហ្នឹងលោកយាយធ្លាប់ឃើញពិតពិតហ្នឹងចាពិតពិតដែរស្ដែងបណ្ដោយចាឈឺស្ដែងនោះចាស់ហើយប៉ុនអូសម្បត្តិលោកគ្រូគាត់ញ៉របាទបងហូបបាយក៏ធូបចេះចេះបាបលោកគ្រូដល់រៀនរៀនយូរទៅអាស្នែនោះវាកាច់បាបគាត់បាបគាត់រៀនគាត់ចេះគាត់ចេះគាត់ចេះអុយដូចថាលោកគ្រូក៏រៀនលោកគ្រូណែក៏រៀនតរៀនក៏អោយគេអស់ក៏វាញៀសខ្លួនឯងប៉ុណ្ណឹងវាបាបចាយោចាដៃក៏បើហូបអីហូបក៏ញិតមិនត្រូវមាត់ទៅគេពេញចុកអូគាត់ហូបគាត់ហូបក៏តែចាស់ចាស់ណាស់ហើយអាយុពេទ្យកៅហើយដែរណាបងអាខ្ញុំបងកៅហើយចឹងកៅហើយចឹងកៅតែគាត់គាត់បោះបងចោលហើយឥឡូវចាបោះបងហើយបើគេរៀនគេស្បូតយកហើយអោយគេអស់ហើយក៏នៅទេសម្បោកខ្លួនក៏វានឹងធ្វើទុកខ្លួនឯង
ងាកទៅណាវិញយើងកុំបែកងាកបែកឆ្ងាយឥឡូវកាលណាមិញបើកវងកញ្ចក់ទៅណារឿងយើងចង់និយាយតទៅជាមួយនឹងបកោបកែវនិយាយទៅពីដើមហ្នឹងបកោបកែវដែលនិយាយថាហោះហ្នឹងអាហ្នឹងហោះពីណាហោះពីហោះមកពីថៃពីសៀមពីសៀមបើពីថៃមកប៉ានេះហោះមកបណ្ដោយភ្នំចេះមកដល់ពាក់កណ្ដាលចូលឈប់ជើងច្រាងចេះឃើញឯងមិញឃើញຕ້ອງស្រស់ប៉ុន្តែតាដែលគាត់ឃើញចាំមើលតដុំតាសំហើយគាត់ងក់បាត់ហើយណាបាទក៏ប្រពន្ធក៏ងក់បាត់ហើយក៏នៅតែគ្នេងព្រោះយាយនោះក៏គាត់ចាស់ចំណាប់ព្រោះគាត់មិនស្គាល់ទេគាត់អត់ចំណាំគាត់វិញវិញហើយប៉ុន្តែលោកយាយឃើញអត់ចាខ្ញុំមើលឈិតឆោងវាស្រែឆោងមុខផ្ទះខ្ញុំចេះផ្ទះខ្ញុំវាស្រែនោះណាចាដល់នេះគេកូនកូនគេដូរខ្ញុំអុយខ្ញុំមនុយទុខគេឈឺស្កាត់យាណាស្រុកគេដៀតណាក៏លោកគ្រូអីសតបកោបកែវអាបកែវជិះពីលើបកោក៏គេធ្វើដៃធ្វើភ្លឹបភ្លឹបមិនចេះក៏អាភ្នែកចេះតែភ្លឹបភ្លឹបទៅវាភ្លឺណាលោកគ្រូចាដល់បដល់ត្នេះដល់អាពុកពលិះគេថតណាគេថតយកបានទេតើលោកគ្រូបាទចាសុំលងឹតអលងខ្មៅក្រាត់ណាលោកគ្រូបាទតាមមើលចង់ស្គាល់ណាស្រាប់ទៅដល់ទៅនោះហើយដល់ជ្រោះភ្នំស្មើហើយបើទៅតូនតែក្រែងទៅហៀននោះណាបើទៅតូនខាងនោះមានមហាផលលោកគ្រូបាទឯងក៏តាកែមក៏ងឹបបាត់ហើយយាយព្រីងក៏ងឹបបាត់ហើយតាសុកតាសៅក៏ងឹបអត់បាត់ហើយក៏ថ្ងៃនោះទីគ្នេងទីក៏ដេញអីទេទៅសួរក៏គាត់ដេញអីទេបាទចាបើដូចឲ្យខ្ញុំចិន្តនមុនថាបានដឹងបាទទៅដល់ពឹងពីគូទៅណាលោកតាថាហើយញោមហើយថ្ងៃនេះយើងត្រូវសម្រុះសម្រួលគ្នាយើងអោយអស់ខ្ញុំដោតជួមបាទដោតជួមដោតអីបានដោតតាមពឹងអស់តាមហុងកញ្ចប់មិនទៅលោកគ្រូឲ្យខ្ចលគូចមកពីកោតខ្ចលគូចធ្លាក់ហុងអស់រងក៏យ៉ាទូចជាប់ទីកែយ៉ាងណាលោកគ្រូតែលោកតាសួងណាអូឈរនឹងបើបានលោកឆាត់ច្រត់ទីកែអញ្ចឹងឈរលើអាថ្មនេះចាអាណាវាខ្លាំងដែរវាចង់មកធ្វើអាថ្មមកចូលមកមួយទៀតមកយ៉ាស្លាច្រែងលោកគ្រូភ្លុំចេញអស់លោកអូលោកចេញទៅណាគាត់ស្រាប់តែស្លាច្រែងអស់ក៏ណែមកដែរខ្លាំងណាស់ជាមួយអាថ្មអាយ៉ាខ្លាំងណាស់អើយក៏អូឡងព្រឹសក្បាលហ្នឹងលោកគ្រូហើយនោះលោកយាយឃើញចាលោកយាយឈោះស្ដាប់ហ្នឹងឯងយាយចូលនៅទាំងអស់ទាំងយាយយាយស្ម័តយាយផ្ដើមខ្ញុំយាយទួងម្នាយមីងខ្ញុំណាទាំងអស់នៅលោកឈោះដូចលោកគ្រូអញ្ចឹងក៏នៅស្ដាប់ចាំមើលលោកស្មាល់ទួលនឹងឈោះដូចឲ្យលោកគ្រូអញ្ចឹងបាទបាទឈោះអញ្ចឹងចិនទៀងអញ្ចឹងណាច្រត់ចឹងគេក៏បាទមានអាណាគូខ្លាំងមកធ្វើទុកអញម្លេះចោលលើយាយចោលចិត្តចាចង្អល់ទុកកូនចេញថាវាចូលមកទៀតមកមើលបាទល្ងិតតែក៏ចាបដល់អាបាត់ល្ងិតអស់លិញស្លាស់ចេញលោកគ្រូថាណែខ្លាំងអីប៉ុណ្ណាអាត្មាមកញុំជឿដែរថាណាសួរពុកខ្ញុំសួរយាយណាបាទជឿដែរតែមិនជឿយ៉ាងណាដល់គុណបើជាក់ជាក់ស្ដែងយ៉ាងចេះក៏លោកអង្គុយបាត់ហត់អង្គុយក៏ពុកខ្ញុំថាដឹកគុណប្រំទៅណាទីនេះបើខ្ញុំនៅនេះសិនហើយចាំអាត្មាប្រសាទតាមមកខាងនេះម្ដងទៅខាងនោះម្ដងទ
ៅប្រឡងងិតស៊ុំស៊ុំឯបានមកដល់នោះលោកគ្រូបាទពេលព្រលឹមក៏មុតតាមនេះឡងឈាមឡងហូដែលតាក់នឹងបន្លានោះអាបន្លារបស់អាស្អីអាបន្លាស្អីនោះនឹងខ្លប់ទៅមានចេះបានបោសបានអីលោកគ្រូក៏មកពុកខ្ញុំតាទាញណាសមារជែកបានក៏ជូតអុយមិនមកជូតអីកុំជូតកុំជូតមិនគាត់អីទេមិនងាប់ទេអាត្មាមិនងាប់ទេថាលោកគ្រូមើលថាអាត្មាមិនងាប់ទេមិនធ្វើអីទេចាំមើលព្រឹកឡងបឹកព្រីមព្រឹកឡងគ្រីមមានលោកគ្រូឈាមហួរឡងរហាមចោដេញយប់ព្រឹមព្រឹមដេញមុតនឹងស្អីខ្លះបាទចេះតែដើរតោហើយឈឺច្រត់មួយកតោហើយគ្រុកតោឈឺច្រត់ច្រត់ឲ្យវិញតិចណោះបាទឲ្យវិញដូចក្បាលពោះវែកណាលោកគ្រូកាន់តោប៉ុណ្ណឹងរលួងរបស់ស្អាតហើយរបស់លោកនឹងកាត់ដើរក្នុងមួយថ្ងៃដើរបាន3ដងដើរ3ដងដើរជុំវិញឯងចាដើរជុំវិញភ្នំបែបនេះដើរឡើងទៅលើចុះមកក្រមចុះពីក្រមដូចដើរត្លិចទៀតមកផ្លិចឡើងទៅពឹងពីគូនួយឡើងទៅដល់ថ្មអនយូវត្តប្រំថ្ម3ដុំពុះទៅថ្ម3ដុំទេចាទៅដល់ថ្មអូដល់លឿនណាស់លោកគ្រូគាត់ពីនេះនួយទៅដល់នោះអូដើរមានដល់នោះចាគាត់អត់ទន់ទេព្រឹបព្រឹបប្រមាំភ្នែកអស់ខ្ញុំណាបាទគាត់ពីនេះនួយដល់ដល់ទៅនោះបាទក៏ពុកខ្ញុំដាក់ដូចគុណអើយចាំកណាផងកុំឲ្យមកមកវិញមកឲ្យមកវិញឲ្យមកកលែងវិញបាទឲ្យមកបោសចោលឲ្យស្អាតថាទៅតាមលោកមកថ្ងៃវិញមកត្រង់ទៅទៅតាមលោកក៏លោកអត់អុយទៅលោកថាចាដល់លឺទៅពេកថាមិនទៅតាមអាត្មាអាត្មានឹងថ្ងៃណាដែលប្រហែលថ្ងៃទេមកដល់ងឹកឡើងកំភ្លើមមកដល់ក៏សួរពុកខ្ញុំសួរថាចុះដឹកគុណទៅដល់ណាអូអញដើរឡើងដល់មានតែអាត្មាទេស្អអញទេអូនេះអញដើរទៅឆ្ងាយណាស់អើយនួយដល់ថ្មអនយូវត្តប្រំតើថ្ម3ដុំបានចុះមកត្បូងខ្មៅបានកាច់មកនេះអាយូយតែមួយថ្ងៃពីមួយថ្ងៃមិនដល់មួយថ្ងៃផងលោកគ្រូអត់ដល់មួយថ្ងៃទេទៅពីព្រឹកចេះប៉ុណ្ណេះមកដល់អូមកដល់តាំងពីថ្ងៃតាំងពីយូរណាស់លោកអើលោកអាចជាស្ដាយលោកនៅតាមពើបកូនចាពើបកូនទៅស្រុកស្រែលោកហើយបងប្អូនលោកនងក្លែនតោះថ្ងៃចាកន្លែងដែលពើបកូនដែលខ្ញុំទៅឃើញពើឥឡូវគេដាក់រូបបកូនកន្លែងហ្នឹងដែលលោកគង់ចាហ្នឹងឯងចាហ្នឹងឯងឃើញឥឡូវនេះឃើញកន្លែងនេះខាងក្រោមគឺគេមានយាយសាក់សមួយទៀតយាយសាក់សមកបណាទៀតនៅថាមានយាយសក់សយាយសក់សនៅក្នុងរូបចំណាក់ណាអូរូបចំណាក់ហ្នឹងបាទបាទនេះដែលមកពីម្សិលដែលទៅជូនលោកឲ្យយាយនោះប្រពន្ធថាអ្នកធំទៅលោកលូតអស់ឲ្យឡានមួយអាឡានរាំងខ្មៅជិះមកទៅពីអ្នកណាបាទមកសួរថាស្កលលោកតាសួងស្កលលោកតាទួននៅប៉ាល់ហាលបាទថាឲ្យដល់នេះគាត់ថាគាត់ប្រុងមកធ្វើសាលាទាំងឯងអូលោកតាទួនមកណាបាទលោកតាទួននៅប៉ាល់ហាលលោកតាទួនប្រកែផែលប៉ុននឹងលោកតាសួងតិចចានៅសប្ដីនៅឆ្ងាយនៅប៉ាល់ហាលតើបើលោកគ្រូចង់ចូលទៅលេងចូលទៅវត្តប៉ាល់ហាលវត្តប៉ាល់ហាលតាទួនណាលោកតាទួនប្រហែលទូចប៉ុន្តែដើរប៉ខើប៉ខើប៉ុនអូយប្រកែណាអូប៉ខើប៉ខើចាដើរខ្ពស់ទៀបខ្ពស់ទៀបណាលោកគ្រូនៅនឹងប៉ាល់ហាលនេះអខ្ញុំទាំងជាលោកឬក៏ជាទេតែតបោះជាតបោះចាតបោះលោកខាងនេះក៏សួងដែរចា
មែនដែរប្រពន្ធហើយលោកគេហៅលោកស្រីលោកស្រីអស់ខ្ញុំក៏ចូលបានមិនដែលបានឃើញមកណាទៅគិតមកហ្នឹងគិតប្រាប់ថាហើយតាសួងហ្នឹងលោកហើយតាហើយនេះឯងបងប្អូនហើយចេះដូចគ្នាប៉កែដូចគ្នាបាទតាតាតួនប៉កែដូចគ្នាឈ្មោះតាតួនជាជាឃ្លីបពាក្យសអីលោកគេពាក្យសប៉ុនសក់អូសក់កណាញ់នេះណាស់ម្នេះអូសក់រមូលដូចទង់ចឹងអើយឥឡូវនេះខ្លាំងខ្លាំងតែណាស់ចេះចេះគាត់តាមមួយធ្លាប់ដឹងនៅនេះគេល្បីគាត់ល្បីតាំងពីអ្នកធំអ្នកទូចហើយបត់ពីណាត្រោអីមកយោគាត់នេះមកយោវានេះក្មួយខ្ញុំបង្កើតនេះណាលោកដាស់ទុននេះណាក្មួយបង្កើតចាក្មួយបង្កើតនៅក្មេងតែទៅទៀតនោះក្មេងតបញ្ជូនផែមបានទៅដល់30តែដេញទៅលោកគ្រូទៅដល់30ហ៎នៅទេបើខ្លាំងទៅចាតែ25 26អីខ្ញុំដេញអញ្ចឹងទុំក្មេងចុះចានោះកូនក្មេងទៅថាមុនដំបូងចាំខ្ញុំនិយាយអញ្ចេះម្នាយក៏ស្លាប់អពុកក៏ស្លាប់ក៏ហើយអាហ្នឹងវាដល់ព្រៃបាត់បាត់ព្រែលមួយឆ្នាំបាទបាត់មួយឆ្នាំដល់សក់បើវាស្មើនេះដល់ស៊ូវាថាឯងទៅណាមិនដែលឃើញថានៅជាមួយអ្នកសាច់ចាំងអ្នកសាច់ចាំងចិញ្ចឹមវាបាទបាទដល់នេះទៅអាណាត់គេអស់ហើយគេអោយមកផ្ទះវិញណាលោកគ្រូអោយមកផ្ទះមករូបរួមជុំជាមួយបងប្អូនចាស្ដោះព្រោះអីចេះមើលចេះគុណគេប្រាប់មកចប់ណាលោកគ្រូបាទគេអ្នកសច្ចាងណាគេបង្ហាញតាទុនណាថាអុយចេះស្ដោះចាក់ទឹកដូចតែអ្នកហើមពោះអ្នកចុកពោះអ្នកជំងឺរំរាយអីក៏រុកគៀយ៉ាងណាចេះមើលទាំងអស់បាទចាបើលោកគ្រូចង់ថាសុំចង់បានធ្វើកថាក៏សុំក៏បានចាអូននឹងបើថាលោកគ្រូសកលឆ្នាំបើតោដល់នឹងវត្តបាល់ហាលនេះចានោះថ្ងៃនៅខេត្តទៅកណ្ដាលទេនិយាយទៅកណ្ដាលវិញយីណែណាទៅកណ្ដាលវិញចាបាល់ហាលឯណែណាអត់ដែលស្គាល់អារឿងពីខេត្តយើងមកមកត្បូងចឹងមិនបាល់ហាលលោកគ្រូភូមិបាល់ហាលចាភូមិបាល់ហាលនេះវត្តគេកណ្ដាលភូមិនេះវត្តអ្នកបាល់ហាលកណ្ដាលភូមិបើតោក៏សួរថាណាលោកគ្រូថាលោកគ្រូថាឈ្មោះទុនឈ្មោះទុនខ្ញុំចង់ស្គាល់ចេះគេលោកតាលោកហៅលោកតាតែប្រជាជនក្មេងដែរហៅតាចាហៅលោកតាបាទបាទគេហៅទៅលោកតាគ្រប់គ្នាខ្លាំងនេះខ្លាំងទី1ដូចថាខ្លាំងដូចលោកស៊ុំដល់ទៅលើគាត់ចេះដើរលឿនគាត់ចេះអីចាណែចេះប្រម៉ាំងដូចលោកតាស៊ុំអញ្ចឹងលោកតាស៊ុំក៏ដូចគ្នាតាទុនក៏ដូចគ្នាអញ្ចឹងដល់បើថាភ្លុំបើថាចុកក្បាលជង្គង់អីក៏ឃើញដៃធឿនចេះហើយភ្លុំហើយភ្លុំមកភ្លុំមកដល់ក្បាលជង្គង់ក៏ទៅទៀតប៉ុណ្ណឹងរមាច់ទៅលោកមន់ដើរទៅជឿទៅក៏ភ្លុំទៅទៀតទៅចាភ្លុំក៏ទៅទៀតប៉ុណ្ណឹងបែបចុកអូចុកចុកប្រុកជឿចុកដៃចុកអីហ្នឹងក៏ធ្វើដៃចេះភ្លុំភ្លុំក៏ទៅទៀតហើយស្នេះប៉ពើប៉ពើពោះទៀបពោះទៀបទៅប៉ុណ្ណឹងពោះម្ខាងទៀបម្ខាងពោះម្ខាងទៀបម្ខាងទៅនេះជនពិការដែរចាដួលដួលចាដែលទៅនៅជាមួយគីអ្នកសាច់ចាំងក៏យប់ឡើងដួលក៏វារមៀលធ្លាក់ពីថ្មអូឆ្លោះជើងក៏បានសាច់ចាំងក៏ជួយពេលចាដល់នេះទៅគីជួយមើលជាទៅក៏គេប្រាប់ឆ្នាំប្រាប់សង្កោអីសពជប់គ្រប់ក៏ដល់ទៅទៀតដល់ស្នេហ៍កំរោនៅផ្ទះទេនៅទាំងក្នុងព្រៃភ្នំទេដល់នេះណាមកថាមនុស្សបាល់ហាលចាដល់អត់ថាគេថាទ
ទៅទៅណាបើថាគេថាឈ្មោះឯងទុនឯងចង់ទៅនៅពឹងវាគូអុយមកគេអ្នកស្័យចាំងប្រាំណាគេអុយមកនៅព្រះគូមកនៅព្រះគូអើបើថាមិនអុយនៅនេះទេនោះអុយទៅនៅប៉ាល់ហាលអុយទៅនៅប៉ាល់ហាលអូប្រកែនហើយលោកគ្រូសក់កណាញ់បើលោកគ្រូចង់សុំសក់កណាញ់សុំតសុំបានតិចតសុំមួយកាត់បានអឺតែសុំបានត្រែងដូចថាមានរិស័យអុយមានវាស័យជាមួយក៏តែវាអុយណាថតសុំថតវីដេអូថតបាននេះណាថតមាននៅកណ្ដាញ់យើងទៅមិនទៅទេមិនកណ្ដាញ់ទេលោកគ្រូបើថាអូបើថាលោកគ្រូមានកូនមានចៅអីហេដាក់ម៉ាក់សាអីកណាត់សក៏ឌីដាក់អីអាសក់កណ្ដាញ់ក៏ដាក់ក្នុងនេះក៏យើងឌីគេចង់ធ្វើកង់ដៃណាលោកគ្រូធ្វើទូចណាដូចថាបើគិតអុយ3សរសៃឬ5សរសៃក៏យើងធ្វើកង់ក៏ចង់ឲ្យកូនណាបើមិនចង់ឲ្យកូនក៏បើខ្លួនឯងបើយើងទៅមានអីក៏អុយគាត់នឹងធ្វើកថាឲ្យទៅនេះអុយក៏ចង់ចឹងគេចាចង់ចឹងគេគាត់អត់មានអីបៀតបៀនបាទចាមិនអីទេនិយាយចង់នេះមកខាងដើមតិចមិញដល់យើងនិយាយរឿងវត្តថ្ម3ដុំពួកខ្ញុំវិញបានពិសិលមិញនេះខ្ញុំចុះពីថ្ម3ដុំដែរចាខ្ញុំទៅជាមួយនឹងហនុមានដល់ហើយនិយាយថ្ម3ដុំទៅដល់ហើយខ្ញុំទៅដល់ហើយទៅដល់ថ្ម3ដុំទៅដល់ពូខ្មៅខ្ញុំទៅចាអញ្ចឹងជួយថាតែចុះលោកគ្រូបានឡើងដល់ថ្ម3ដុំទេទៅដល់ទៅទៅដល់អាថ្មធំ3ទៀងចាដែលថាមិនអោយប្រជាជនឡើងទេសំបីតែមានតែគ្រូសង្ឃរាជទេអោយឡើងបាទបើដោយលោកពីថៃមក2អង្គឡើងសឹងនឹងសូនគាត់ទាំង2អង្គប្រកែនសឹងលើគុំ3ដុំសូនគាត់ទាំង2អង្គចាណែងដែលអ្នកស្រុកគេធ្វើបនរួចហើយធ្វើឆ្នាំទៅ2អង្គចាស់ចាស់ហើយលោកណែងមកថាហើយចង់ឈ្នះទៀតលោកថាមិនអីទេចាំមើលអាត្មាឡើងថាកន្លងពោះនេះប៉ណ្ណេះឡើងចឹកលោកចឹកលើប្រើចាចឹកចំត្នេះ2ព្រះអង្គសិតហើយសឹងទឹមគ្នាអញ្ចេះដល់សូនគាត់ទាំង2អង្គអូថ្មបីដុំអត់បានអត់ឡើងបានតែកូនក្មេងប្រុសក្ដីក្មេងស្រីក្ដីអត់ឲ្យឡើងបានទេបានគ្រូសង្ឃរាជនៅនឹងវត្តនេះឡើងបានបាទខ្ញុំអ្នកបុណ្យចេតទៅក៏ដងទឹកជះដងទឹកជះក៏លោកអ្នកយកកណាត់ជូតឲ្យស្អាតណាអត់ឲ្យប៉ះសោះអត់ឲ្យប៉ះថ្មហ្នឹងណាតែលោកគ្រូមិនទិនទៅដល់ទេទៅដល់នឹងប៉ៃណាបាទបាទបាទអូបើដូចថាគុណទៅខាងនោះឃើញនងភ្លូភូមិក្ដីសែនគង់ឲ្យឃើញទាំងអស់ដាក់ទងឲ្យរួចចាឃើញកន្លែងថ្មហ្នឹងឃើញឲ្យកន្លែងក្រំថ្មហ្នឹងមានគេហៅពើងមួយពើងព្រះខែឃើញដែរពើងប្រច័ននេះយាយចាបាទប្រច័នព្រះខែឃើញឃើញមានចាបើថាចាកងចាក់បើថាសង្គ្រាមរកុយរកូតចុះបើថាសង្គ្រាមរៀងស្រួលស្បាយឡើងអូជិះមកឃើញលោកថារៀងត្រេមកចាហ្នឹងឯងតែខ្ញុំជឿនឹងលោកសូលោកគ្រូគឺថាបើថារឿងប្រជាជនឲ្យដូចទៅហ៊ានអីទៅប្រាប់ថាដែលវាយអីទៅពឹងអត់បានទេអត់អុយអត់អុយជួលទេអត់អុយជួយទេព្រោះឲ្យមិនស្មោះត្រង់នឹងលោកចាមិនស្មោះត្រង់លោកអត់អុយជួលទេបើថាសង្គ្រាមរឿងវាយគ្នាចាំមើលចេញដល់ដីនោះធ្លាក់ដល់ដីចាធ្លាក់ដល់ដីបើថាសង្គ្រាមរៀងស្រួលស្បាយឡងឲ្យភ្លឺជ្រាបអូមានថាប្រទេសជាតិយើងមានសង្គ្រាមដល់ដីមកចានេះខាងសង្គមថ្មីលោកគ្រូមិនល្បីទេដែលស្រុតថ្មអត់ស្រុតភ្នំមកខាងប្រមាណគីឡូស្រុតនឹងតាំងពីថ្មឲ្យ
ពឹងប្រខេប្រាប់ថាប្រយ័ត្នឲ្យប្រយ័ត្នងាប់ប្រជាជនឲ្យចោះចេញឲ្យអស់ស្រុតភ្នំឡើងប្រហែល3 4គីឡូលោកគ្រូអូស្រុតភ្នំមកស្រុតគុំត្បែងស្មុននេះភ្នំត្បែងព្រះខាន់ខាន់ចេះណាជឿមានព្រះរឹងចឹងឯងទៅណាលោកគ្រូបាទមិនដឹងអ្នកសង្គមថ្មីហ៊ាននោះឯណាលោកអីរត់អស់លីងនោះបើព្រះឡងអូព្រះធំណាលោកគ្រូថាមុំថាមនុស្សធ្លាក់ក៏វាយូរមិនបានណាតែក៏ឲ្យសពថ្ងៃដែលឃើញច្រាំងច្រាំងហ្នឹងចាចឹងមកថាពីដើមធ្លាក់ធ្លាក់ធ្លាក់ទៅក្រោបប្រហែលគីឡូដីទៅព្រះ3 4គីឡូដែរលោកគ្រូចាបើព្រះឡងទៅហីតោប៉ុណ្ណឹងរូងយជុកតោហ្នឹងខ្ញុំឃើញដូចច្រាំងដូចលក្ខណៈដូចគេកាប់ចាហ្នឹងឯងនឹងឯងគេថាប្រេះដែលសង្គ្រាមអត់ទេតើនៅមានសង្គ្រាមដែលចំនួនលន់ណុលអត់ចម្រិនពលពោតហ្នឹងប្រេះដែលវាយខ្លាំងណាចាវាយខ្លាំងដល់នេះក៏ថាអីនោះទេមកឲ្យលោកអ្នកធំធំឲ្យខេតថាភ្នំត្បែងយើងប្រយ័ត្នមានទៀនប្រេះថាធំណាស់សង្គ្រាមធំណាស់ប្រយ័ត្នឲ្យមានទៀនចាក៏បានដល់អ្នកធំអ្នកទូទៅប្រាំងអីទៅថតថតតាយាភ្នំត្បែងនេះពីដើមដែលអញ្ចេះណាលោកគ្រូអត់ដល់មកមានសង្គ្រាម2 3តង់ក៏មានអីប្រេះធ្លាក់ទឹកឲ្យហេតុអុយហេតុបាត់ចាអាខេលោកខេក៏ប្រច័ននគរស្រុកតកោមអស់អត់អុយឃើញសោះអូអារ៉ែពើងប្រច័នណាកន្លែងកងចាក់ហ្នឹងហ្នឹងឯងលោកគ្រូស្រុតតក្រមអត់លងសោះតើតែលោកនឹងអុចធូកអុចអីទីនអីតោយួរយាយយាយតោបែបន់តោជួយណែនាំតោអីអុយលោកឡើងវិញក៏បានឡើងផែលផែលផែលនេះឯងអើខ្ញុំទៅដែលអស់ខ្ញុំទៅឆ្នាំតោឡើងមកថ្វាយគុំដល់ថានេះតោនឹងថាស្មានបើអ្នកស្មោះត្រង់អ្នកមិនស្មោះត្រង់តោឃើញពោះពោះអត់អុចចូលសោះអូកន្លែងក្នុងពើនោះឃើញមានប្រហោងរុងហ្នឹងរុនពោះរុនពោះមួយចាបើថាអ្នកណាដែលមិនត្រង់នឹងលោកនឹងព្រះហ្នឹងនឹងលោកខែហ្នឹងពោះលោកមកចឹកពោះត្រង់ហ្នឹងសំដៅលើយ៉ាងម៉េចយើងគ្រប់ដូចថាយើងគ្រប់ពាក្យដូចថាប្រសងព្រេងដូចថាយើងតោដូចផឹកស៊ីស្វងអីទៅលេលួយដូចមិនជឿជិះមិនជឿជឿព្រះអង្គចាដូចមិនជឿព្រះអង្គណាលោកគ្រូអាហ្នឹងត្រូវគេគេដេញចេញហើយគេមកជួលទេចានេះតាតាឈ្មោះគឺតាសឿងនៅនឹងហើយគុកខ្ពស់លោកគ្រូអើយឡើងខ្វែកខ្វែកវិកថាអត់ជឿអឺថាអត់ទៅដល់ថ្លែងគុំក៏ចេញមកក៏កាច់ដៃកាច់ជើងដល់តែលោកគ្រូសង្គ្រាចនឹងមកក៏ច្រមក្បាលបានស្ដោះនឹងហើយយើងអ្នកមិនជឿនេះទៅទេទៅទៅទេទៅចេញពីលោកខេនអឺពឹងព្រះច័ន្ទនេះណាប្រកាច់យកគ្នាណាលោកគ្រូចាស់ទុំចាចាអាដៃឯងចង់សាក់ហ្នឹងសាក់ចង់សាក់នឹងព្រះអង្គឯងពឹងនេះក៏ដល់ពឹងអីនេះតោលោកថាថ្ងៃមុខឯក្រោយបើលោកតាមុនតោលោកតាថាកុំឲ្យថាសោះទោះជឿមិនជឿក៏កុំឲ្យថាកុំឲ្យទៅយាយនឹងហ្នឹងចាកុំប្រមាទដល់នេះតោក៏មានអីអុយហេតុភ្លាមចាតាំងពីស្ងែកគិតងាប់បាត់ហើយនេះតាំងពីមកភ្នំក៏គិតងាប់បាត់ហើយគិតមិនជឿតង្វៃទាំងប្រព័ន្ធស័ក្តិសិទ្ធហ្នឹងចាមក3ដុំអូស័ក្តិសិទ្ធណាស់លោកគ្រូហើយពឹងថ្ម3ដុំនេះមួយហ្នឹងហើយថ្មុកខ្មៅនេះ2
អីហ៎លោកបើថាលោកគ្រូទៅដល់អាចដូចថាដីវដោះមកអាខ្មៅរលណាខ្មៅប្រពន្ធប្រពន្ធនេះប្រពន្ធមើលរាំដៃគេថាលោកគ្រូថាអូចង់បានទេវ៉ៃកាច់ដៃឲ្យខ្ញង់ចាបាត់អូគេថាចង់បាននឹងកាច់ខ្វាត់កាច់យោបាត់ទៅចង់បានស្អីថាទៅចង់បានថុតសុតដូចព្រះណាលោកគ្រូណាណាមួយមៀមានឯណាណាំចង់បានបើលោកស្រែលក៏រលឹបដូចគេយកប្រេងទូលៀបអូយចេះបាទរកិច្ចដោះមកដោះមកពីកោបណាមកទេដៃជីជាណាលោកគ្រូមានថ្មណាដៃជីជាណាដោះមកដៃខ្មៅ10ម៉ែត្រ4ជ្រុងមកមកក្រវិលឡើងចេះណាមកណាចាណាលោកគ្រូដោះណាដោះទៅមកមកក្លែងនឹងខ្មៅណាខុសព្រោះខ្វះអត់មានទេទៅមកក្លែងនេះតាំងពីសុគមចាស់ណាលោកគ្រូដល់ឥឡូវអស់ហើយឥឡូវនោះទៅខ្មៅនឹងលោកគ្រូទៅបើចង់ឃើញចូលទៅថ្ងៃនោះអត់ទាំងគេមកចូលឡើងលោកគ្រូអត់ទេមកពីអត់ដឹងតែនៅកណ្ណាមើលទៅដែលគេរាំងមើលរបងគេនឹងប្រមាណជិននឹងលោកគ្រូនឹងពហិណាក្នុងពហិណាអូក្នុងពហិចាក្នុងពហិដែលគេធ្វើពហិមកលឺហើយនេះថ្ងៃគេខាត់នៅឡងមានប្អែមមានអីយាមអត់ទៅអុយទៅវិធផងលោកគ្រូខ្លាចគេទៅកាច់យួរបនូលនោះអាកុយកុយដោះមកដូចព្រះណាថាដោះមកព្រះយ៉ាងណាក៏ចុះឯណារកុចមានទីពុំទេដោះមកក៏ដប់មកព្រះលោកព្រះមិនអងដូចឥឡូវនេះដឹងហនុមានដូចកន្លែងដៅស៊ូងឲ្យក្មួយគាត់ដែរឥឡូវស្រួយហើយគ្មានមានប្រកេះចាមានដូចប្រកេះព្រះនៅកញ្ចក់នឹងដូចចងព្រះណាហើយដូចកំពូលណាលោកគ្រូបាទស្រួយស្រួយសេនហ្នឹងស្រួយស្រួយស្រួយនឹងលយឥឡូវសេនយើងកោសពីចាចាអញ្ចឹងនឹងឯងចឹងបើថាលោកគ្រូចង់សាក់ចង់ទៅទៀតទៅសុំមើលតែងលោកគ្រូសង្គ្រេតអូនអឺលោកតាហ្នឹងគាត់ថាគាត់ទៅជាក្មួយបើលោកស៊ូងគាត់បានអាហ្នឹងចាហើយលោកស៊ូងឲ្យចង់ផែទៅយកពីលើហ្នឹងឲ្យដឹងយកតែឈ្មោះលោកតាស្វិតនៅមួយនៅលើហ្នឹងណាប៉ិនលោកតាស្វិតតាំងពីបាត់លោកតាស៊ូងមិនដឹងគាត់ទៅណាទេសក់គាត់អូលោកអូសដីអង្មីតាមីមែនទេតាមីផ្សេងនេះលោកឈ្មោះលោកតាស្វិតតាស្វិតស្ទូចស្ដងប៉ុន្តែសក់លោកឲ្យអូអូសដីសណាញ់កណាញ់ចាក់ស្វាហូមឲ្យកុំឲ្យណាទៅសុំសុំបានទេកណាញ់នោះកណាញ់ដូចនិយាយសក់កណាញ់ដែរស្លាប់នឹងចុងបាកម្មនេះអូយឡងគ្រាន់តែកោយខ្នើយនេះប៉ុណ្ណេះមកជិះព្រោះដល់អាដិតតក៏ផ្ទុះលោកប្រុសលោកគ្រូសែលចេញដែរងាបាននេះនិយាយទៅផ្ទុះជាងដែរនេះដែរយើងដែរស្លាប់នឹងនេះដែរពីប្រាំងម៉ាញ់ភាសាម៉ាញ់ផ្ទុះណាលោកគ្រូលោកប្រាក់ប៉ិតដូចយើងយកពោតអីទេហើយដូចយើងយកស្រោបលីងនឹងម៉ែងណាលោកគ្រូអូដូចគេបុកបុកលីងចាចាណែងផ្ទុះគាត់ណាស់ហ៊ាននោះបីទេចាប់អូយសម្ហាចាប់ប្រហែល100ឆ្នាំគាត់ងុយទឹកទៅទឹកពុះចូលទេសក់ហ្នឹងចូលទេលោកគ្រូលងណែនប៉េះលងហាប់ប៉េះសុំកាត់មិនអុយកាត់សោះដល់តែគាត់ស្លាប់អញ្ចឹងក៏អូយមាក់គាត់ប្រាក់គាត់តឹងតម្លឹងណាលោកចាអូមិនដឹងកូនសិស្សណាជឿខ្លះណាយកខ្លះអីក៏ណាហ៊ានយុទេមានតែប្លិះយកគេដកទុកនឹងទៅលោកគ្រូបាទបាទយប្លិះគេដកខ្ញុំដបូកខ្មៅលយយដឹងប្រវត្តិខ្លះដែរជិះដបូកខ្មៅមិនបានគេដាក់ឈ្មោះដបូកខ្មៅចឹងចុះបើដីម្ដងមកដូចតមុកដូចព្រះនៅលោកគ្រូចាគេហៅតែតមុកខ្មៅតាំងពីប្តីខ្ញុំនៅកន្លោះហើយដល់មកយកខ្ញុំទៅនៅឯនោះម្លឹង2ឆ្នាំ3ឆ្នាំបាទអោចាស់ចាស់ដូចក្មេងដូចលោកគ្រូអញ្ចឹងគេអោចទៅកសាងណាបាទអោចទៅជំរះអោចធ្វើរបងកុំអោចគេមានមនុស្សទៅកាច់ណាលោកគ្រូបាទបាទក៏ស្អាតអោចច្រែងក៏រលុងក៏លោកគ្រូអោគេយកប្រេងទៅលាបអោចឯងលាក់លឹបដោះមកក៏ច្រាំងចេះក៏គេដូចពូលព្រះអោចដូច
ពូលព្រះចេះណាលោកគ្រូសូចសូចតក៏ដូចខ្ញុំចង់នឹងចាក់ខ្ញុំចេញតែណាបាទដីទេប្រទេសប៉ុន្តែដីដីប្រទេសដោះមកចេញរូបព្រះរូបចាដូចព្រះចេះប៉ុនមកកដុំចឹងដោះទៅមកកដុំណាលោកគ្រូអត់មានដោះឯណាទេដោះទៅមកកដុកណែអញជុំដូចថាធ្មុកចេះក៏ដោះមកជុំមកធ្មុកចេះណាលោកគ្រូបាទបាទក៏មកច្រាំងចេះក៏ប៉ាងប៉ាងចេះណាលោកគ្រូប៉ាងប៉ាងចេះក៏ដល់យកសាក់សិតខ្លាំងអីចាអូសាក់សិតចាំនេះក៏នៅតែមាននេះនៅតែមានលោកគ្រូឡាប់នៅតែដោះណាចូលមិនមានទឹកសោះលោកគ្រូអត់អត់ដល់អត់អត់ទៅទៅដល់វត្តនឹងដល់ខ្ញុំទៅដល់ទៅនិយាយវត្តអត់អត់បានលើពហិអមែនបើខ្ញុំអត់បានលើពហិអូតែយកអត់ដឹងហ៎នៅក្នុងពហិហ្នឹងលោកគ្រូនៅក្នុងពហិចាដែលលោកជិនទៀអលំដល់ខ្ញុំទៅទទួលជិនកណាត់ទទួលអីទៅអូចាស់ចាស់អង្គុយរេងគេឯងហើយអាធមុខខ្មៅនៅអីនោះអូជិះជន់អង្គុយនេះប៉ុនរបងគេខណ្ឌបីសង្ខាត់ណាលោកគ្រូអត់អោយចូលទេអោយធួយអោយអីខាងរបងនេះរបងដេកអត់អោយចូលទេបើយើងមើលវិចារឃើញចាចុះក្រែមឃើញលោកគ្រូបើច្រេញឆ្លាស់ច្រេញពូនឡើងអោយត្រូចឡើងកញ្ចោអោយអូយថាស្អាតទេណាលោកគ្រូបាទប៉ុនគេអត់អោយស្ងើចណាលោកគ្រូក្រោយស្ងើចទេអត់អោយថាហូល្អប់ដែរអត់អោយថាបើថាហ៊ានថាវិកមឹកអឡូនចុះហ៊ានថាវិកមឹកអឡូនបើយើងថាស្អាតស្អាតអត់មានប្រមាណទេគូចាបើយើងទុកទៅក្នុងខ្លួនយើងក្នុងចិត្តថាទៅដល់ស្វែងគុំរួយក៏គុណតែគុណមិនថាអស់ចិត្តណាលោកគ្រូបាទចាយើងឈរគុណឲ្យអស់ចិត្តបើថាលោកគ្រូថតក៏ថតយកក៏បាននេះថតប៉ុន្តែយើងគុណស្លឹងនៅម្នែងថាគិតទៅក្នុងចិត្តយើងក្នុងខ្លួនយើងថារបស់នេះស្អាតណាស់ក៏មកថាទៅដល់ហូស្អាតដែរហូចង់បាននេះអូយកុំថាសោះឲ្យលោកគ្រូអើយខ្ញុំប្រាប់លោកគ្រូឲ្យស្រេចបាទគាត់និយាយមកបើវិកមកក៏បាក់ដៃមានមែនមានអ្នកក្លឹបអញ្ចឹងលោកគ្រូមានលោកគ្រូកូនចៅឲ្យនេះភូមិណាគេហៅភូមិសំរងឲ្យស្រុកភូមិសំរងគេហៅភូមិសំរងភូមិភ្នំណាលោកគ្រូបាទកូនក្មេងនៅអូជកូនក្មេងដឹងអីប៉ុណ្ណោះណាវាចូលតោនោះលោកគ្រូអើយគ្នាស្លាប់មកពីនោះស្រេចកូនក្មេងវាមិនដឹងអីសោះដឹងអីទៅកាច់អាដីដែលជុចកូចកូចណាលោកគ្រូបាទវាទៅកាច់យកមកលីងណាក៏ស្រាប់ទៅម៉េអូទូនក្រាវមិនទាន់បានកាច់ផងកាច់ហើយលោកគ្រូកាច់ហើយកាច់ហើយវាដល់ចេញហើយណាបានប្រកាច់ណាអូវាកាច់វិញចាវាកាច់វិញណាក៏ដល់មកក៏មើលទៅនឹងដៃវាឃើញវាក្តាប់អាទៅយកមកពីណាទូយកមកពីមុខម៉ៅវាថាចេះមុខម៉ៅអូយគូនអើយក៏រួមដូចថាគេនៅជំនឿបើណាលោកគ្រូគេបញ្ចូលមកនឹងហើយគេប្រចាំថានឹងហើយអាឯងហ៊ានស្ដេចដាច់អ្នកខ្លាចស្ដេចចិត្តហ្នឹងហើយអាទៅយោទៀតមកបើស្នេះយើងយោឯងទៅទៅនៅជាមួយយើងឲ្យថេយើងអូយលោកគ្រូនិយាយចឹងមកចាមានចែងគ្រូគេមុតគេណាគេចូលមកគេថាគេទូលលេងព្រេងនឹងលេងថ្វាយ3បាត់ហើយតើកូននោះចេះដល់ចេះមុតគេនិយាយលេងបាន3បាត់កូននោះដល់ប្រះអត់ដូចមិនឈឺដូចគេធ្វើលេងលោកគ្រូមើលអានេះគេមកលេងចាអានេះដូចយើងមកប្រដៅណាក្មេងវាមិនចិនដឹងអីណាលោកគ្រូមកប្រដៅកូនក្មេងថាថ្ងៃមុខថ្ងៃក្រោយក្មេងធ្វើចុះណាចៅអ្នកមិនចឹងឯងដូចលោកប៉ុណ្ណោះបង្ខាត់យើងយ៉ាងណាលោកគ្រូថាថ្ងៃមុខថ្ងៃក្រោយរៀងក្មេងទៅទៀតណាចៅប្រដៅនេះប្រដៅធម្មតាចាហ្នឹងឯងអានេះដូចថាវាអត់ដឹងអីណាលោកគ្រូវាចូលទៅគាត់វាទៅឃើញល្អរលុងរលើប
វាទៅមុតដំបងវាថាបើវានិយាយប្លែកប្លែកប្លែកនិយាយវាថាស្បូតនិយាយស្បូតគ្រប់អាប្រកិតកុចនឹងស្បូតស្បូតវាថាចាំមើលវាយួរណាដល់នេះវាថាវាយួរអាកណាលបាទបាទអាវិញអាកណាលវាកាច់ស្មើអាបាទមកគិតដីបាទបាទគិតដីគិតមកវាក្តាប់មកអុយមេវាអាទៅយួរមកអាទៅទុកកាច់ឯណាទេមុខម៉ៅគេថាមុខម៉ៅបោកម៉ៅចាថាមិនវាថាមិនច្បាស់នៅលើនិយាយប្លាក់ប្លាក់ក៏ប្រកាច់គ្នាប្រកាច់អលងទឹកបាត់ឲ្យស្រេចស្រេចងល់ណាលោកគ្រូណាថារស់ទេក៏ឈ្មោះយាយជឿននេះនៅមហាផលឲ្យថ្ងៃនៅនៅទៅថ្ងៃយាយជឿនយាយជឿនចាយាយជឿននេះគូនៅថានៅវត្តនោះដឹងចានឹងឯងគួរតែដាច់ណាបាទៗប្តីគាត់នោះប្រតិទាននិយាយខ្មៅខ្មៅហ្មងវារឹងតែម្ដងឬក៏មិនព្រះដល់លើនឹងរឹងកំព្រឹសណាលោកគ្រូប៉ុន្តែដល់ដេញពីដីទេរឹងចាវាសំខាន់បើដុសធម្មតាមិនអែដុសឲ្យមានមានប្រកាសព្រះទេប្រកាសព្រះឲ្យរូបជាព្រះដុសដូចស្រួចទៅវាធម្មតាគឺស្រួចមែនឯណាលោកគ្រូបាទវារាវរាវទៅតាត់ទៅណាបាទនៅលើព្រះអាទូចចុករូបចាដូចយើងព្រះតាមដូចគេគេឆ្លាក់លក់ដាក់តាមនំតាមអីយ៉ាងណាលោកគ្រូដូចនិយាយស្ថានភាពមកដូចដូចយ៉ាងគេទៅនិយាយមកនិយាយមកយើងនឹកឃើញឡើយពេលយើងកាន់មកកាន់មកនឹងឯងខ្លួនពិសេសនឹងបើថាលោកគ្រូថាបើថាអើតែងទៅនិយាយនឹងគ្រូសង្គ្រេតហើយលោកដែលនៅកាន់នឹងហ្នឹងណាលោកធ្វើទាំងស៊ូមើលណាទៅឲ្យលោកគ្រូអើបើសិនថាកណាសុំព្រះអង្គនឹងមកកណាត់ទៅបានអត់បងលោកគ្រូឃើញគ្រីក្បាលហើយឈប់ឈប់និយាយទៀតតកុំនិយាយច្រើនណាលោកគ្រូបាទបាទចាកុំនិយាយថាស៊ូតែមួយម៉ាត់ទេបើថាអាចឲ្យសុំអានឹងបានដែរបងគ្រូបើលោកថាឃើញលោកគ្រីក្បាលហើយមិនអុយហើយកុំអុយមកនិយាយច្រើនទៀតនិយាយច្រើនមិនបានទេចាបាទបាទចានិយាយមិនបានទេនេះទេគ្រាន់សាប់លោកគ្រូឲ្យបើពីនៅនោះចាក់រៀននេះទៅនេះសត្វរងអិនលួងហើបធ្លាក់ប្រងហើនលួងធ្លាក់ប្រងអូតែសត្វណាហើចាលួងហើអាអាជ្រោះនោះណាចាធ្លាក់ប្រងប្រងអត់មានយោបានទេជំរុំមាន20ម៉ែត្រ30ម៉ែត្រទៅក្រមប៉ុន្តែត្រីអូអានេះចេះអានេះចេះចេះលើអាទូចតែអាធំនៅក្រមចេះនោះអាទូចនៅលើកន្ធាយនេះបើប៉ុណ្ណេះលោកគ្រូនៅក្រមបើថាអានឹកសង្កល់ស្អីអានឹកខ្មៅគេអានឹកអីគេណាលោកគ្រូនេះប្រពន្ធនេះនេះនឹងចាន់រៀលោកគ្រូក៏មើលទៅបើថាខ្ញុំខកបាទណយបាត់ក្រមបើទឹកអឺឆ្លាតនេះកញ្ចក់ណាលោកគ្រូអូយឆ្លាតហើយចាន់រៀនហើយមហាផ្កែតិចថាចុះអញ្ចឹងយកជើងទូលៀងទឹកអីអត់បានទេលោកគ្រូយកតែកាច់ជើងបាក់អូយបាត់ផ្កែចាន់រែចាហៅចាន់រៀនៅលើភ្នំហ្នឹងចាលើភ្នំហ្នឹងមកពីអីធន់យូរមកមានតែចាក់រៀនឯងបាទបាទចាចាក់រៀនរួចហើយទឹកស្អីគេនោះគេលីងនោះគេលីងចាមិនទឹកតាំងយូរនោះណាចាអីក្រមនេះណាលោកគ្រូនេះទឹកវាហូរធ្លាក់មកនេះណាបាទបាទមាននៅលើទេបាយលើមិនអោយលីងសោះហើយអូចាទៅធ្វើគេធ្វើរៀនទឹះរៀនអីអូស្រួលមុនគេនឹងទៅគេទៅថ្វាយអង្គមសិនបានគេឡើងទៅថ្មយូរចាក់រៀនអូយផ្កែណាគេទៅលោកអូលោកយាយនៅភ្នំត្បៃនេះសម្បូររឿងអស្ចារ្យចាណាគេណាចាហើយបើថាសัตว์
អីដូចតម្រៃដូចខ្លាដូចពស់ដូចស្អីស្អីបើថាយើងចង់បានទៅចាប់ទាំណាក៏មិនថាអូថ្ងៃនេះខ្ញុំទៅយួររបស់តម្លៃរឹបពឹនលឹករឹបម៉ឺនអីរឹបដុល្លារអាចបានដែរលោកគ្រូពុកខ្ញុំឪពុកមីខ្ញុំប៉ុនជីដូនណាលោកគ្រូឈ្មោះហេតាយេអាចតែឆេមតែឆេមតែមកខ្ញុំនិយាយនៅភ្នូនេះណាលោកគ្រូតោប្តីអោយប្តីខ្ញុំតោអោយប្តីខ្ញុំតោក៏ប្តីខ្ញុំគ្នាតាទុំតាហៃតាដឹបតាសឹមគិតនៅហូបបាយគិតទៅតោណាតែឆេមគិតទៅមុនគិតថាគិតចង់បានភ្លុកតោផុតមិនបាន10ម៉ែត្រផងមកពីលិចមកពីកោតមកពីនេះទ្រុបអឡងជិតឡងទៀងអស់ទៅនឹងដៃបឺតធៀមវាទៅបាត់តម្រៃចាតម្រៃចាគ្រប់ទឹះវាវៃឈើដូចថាខ្មោចនៅកណ្ដាលចេះវាបោះនេះនេះកាច់ឈើមកសង្កត់មានត្រមមានត្រមយកវាទៅបាត់នេះនេះនេះអូតអូតថាចង់បានភ្លុកតែនេះគេអុយមុនគេអុយមុនដែលយើងចង់បានហ្នឹងគេអុយមុនអុយហេតគេថាគេប្រមាថទៅជាមួយអញតោមកថាតោក៏មានឈឺវាយអូបានតែប្រដងផ្កែមទៀតនឹងលោកគ្រូថាអខ្ញុំមិនហ៊ានមិនពោះគេថាវើខ្លាគេថាសតិសេះចាខ្លាសេះសេះបើពោះវើមិនអុយថាពោះទេថាវើចានេះជើងសុំតែគមីខ្ញុំគិតនៅសងាយគេថានិយាយថាពោះដល់មកចានិយាយពោះមកប៉ុណ្ណឹងបើថាវើឲ្យកូនអើយឲ្យដល់ក្មួយខ្លាច់ប៉ះវើកូនឲ្យកន្លងខ្លាច់ប៉ះវើទៅឆ្ងាយអើពោះក៏តោត្រង់ភ្លេងវាមិនគិតអីទេថាអូបែកពោះពោះចឹកបោកព្រូអត់មានយូរទេលោកគ្រូអ្នកភ្នំងឹបចង់អស់ដែលមិនជំនឿណាអ្នកទៅពីនេះចាអ្នកទៅពីប៉ាល់ហាអ្នកទៅពីខេតទៅតណូយនោះតណូយមិនគេថាមិនជំនឿគេចង់ដឹងតែក៏ងឹបអស់មកគ្រូសាចានៅលើភ្នំនៅលើភ្នំមានតើពីក្រូចស្វាយខ្នោមនុស្សស្អីស្អីដងស្លាអីមានមកចប់លោកគ្រូបាទអូយស្រុកប្តីខ្ញុំថាញញោស៊ីមិនអស់ទេមានដូចអីនេះក្ររាំក៏ដូចស៊ីទេលោកគ្រូក្រូចពូសัตว์ក្រូចក្នុងក្រូចអីប៉ុណ្ណេះខ្នោផងមើលមកអានេះរឹសវាមិនណេះចាននោះនោះក្រោមអីក្រោមនោះប្រេះប៉ុណ្ណេះនោះមិនជឿទៅស៊ូមេកមេខ្ញុំឲ្យដឹងនេះរឹសអញ្ចឹងវានៅនៅអីនេះប្រេះប្តីខ្ញុំយំដាំប៉ុណ្ណោះវាកាត់ក៏ដឹកគេធ្វើផ្លោគេកាច់ដើមបាត់ខំផ្លែលោកគ្រូសិបប៉ុណ្ណេះរឹសវិញណោះបាទបាទផ្លែលោកប្រេះដីលោកប្រទីងប៉ុណ្ណេះគេថាវិញជួយឲ្យយាយនេះបានខ្នោណាផ្លែដីយានោះមិនជឿគេថាមិនជឿឥឡូវមិនជឿតើឥឡូវទៅនំទៅភ្នំតើកបកំពីងក៏ប្រេះដីមកណាលោកគ្រូក៏ប្តីខ្ញុំគាត់ចង់បានជ្រុនគាត់រែកមកខាងពីរមកខាងពីរយោយោមកយកក្របបណ្ដោះអមេខ្ញុំមេកមីខ្ញុំក៏គាត់ស្លាប់ហើយណាអូខ្ញុំកមីក៏ស្លាប់ហើយណាបានធ្វើបន្តអីទេបាទបាទថាចូលតាមបើថានេះអត់ដងដងនេះទៀតទេធ្វើតឡងលោកគ្រូបើធ្វើចង្ការអីធ្វើស្រែក៏មិនអុយធ្វើរត់មកអុយធ្វើហើយឈ្នាងក៏មកអុយធ្វើទ្រូក៏មកអុយធ្វើបាទក៏ធ្វើទីចង្ការក៏ខ្លាច់ចម្រៃស៊ីគូ
អូយទុកឡងឡងនំគ្នាអាលីនឹងបេទៅទុកលើនោះអត់បានទេលោកគ្រូមែនទៅតម្រៃចាតម្រៃព្រោះតម្រៃច្រើនណាស់បើដើមអូឥឡូវអត់មានទេឥឡូវនួយនៅទៅព្រៃស្អាតអូនៅព្រៃស្អីតណាទេព្រៃព្រៃអីទេខាងនេះហើយហើយខាងអីព្រៃស្អាតទេព្រៃស្អីតណាទេស្អីតណាទេបើខាងនោះហើយជីសែនណាលោកគ្រូចាព្រៃព្រៃខ្វាំងអូព្រៃស្អីតណាព្រៃឡង់លោកគ្រូចាចាណែងណែងនៅទៅនៅទីខាងណែងព្រៃឡង់អាខ្លានអីចម្រៃណាព្រៃឡង់អត់ប៉ណ្ណលុគេថាធ្វើផ្ទះធ្វើអីអ្នកធំអ្នកទូកនៅព្រៃឡង់បាទបាទលោកយាយតោះចាប៉ុណ្ណឹងចឹងណាចាចាកាពេតបើសិនជាអង្គុយនិយាយជាមួយលោកយាយទៀតមួយថ្ងៃនោះគួរទៅនេះគឺស្ដាប់តាមឡើងគួយទេយើងរាវទៅដើមទៅដើមចឹងអស់ប្លល់អាចផងអស់អាចទេទៀតនៅទៀតនិយាយដល់ទឹកអស់អស់អាចមកអត់ទៅត្រេញខ្លាចលោកគ្រូយប់ខំមកនៅផោអីលោកគ្រូស្ដាប់បើមិនបាក់និយាយខ្លោបឡើងគួយទេនិយាយលោកយាយស្ដាប់គាត់បងគេបាទខ្ញុំតាដែលលោកគ្រូអដែលលោកតាសួងតែងណែនាំប្រាប់ខ្ញុំណាអស់ខ្ញុំបើដើមតាញោមឲ្យសម្ងៃញោមឲ្យធ្វើស្រែបានប្រមាណធំបានប្រមាណពតក៏អស់ខ្ញុំថាលោកគ្រូឲ្យអស់ខ្ញុំបើដើមក្របីក៏មិនកើតគូក៏មិនកើតមានតែចប់នាំបងប្អូន8នាក់កាប់ចាកាប់ក្នុងមួយថ្ងៃអញ្ចឹងបានមហាត់បាទចាក៏លោកតាថាចោះបើសិនថាកាប់អញ្ចឹងហើយមិនហត់ទៅបោថាចោះហត់ជាធ្វើយ៉ាងណាលោកគ្រូឲ្យលោកតាក៏លោកគ្រូឲ្យលោកតាប្រាប់ថាហើយទិញដែកហើយស្អីគេនោះថាប្រវែងប្រវែងណេះទៅវាយស្វឺអត់ទេលោកគ្រូដែកជំទះឡានអោយកាត់អោយវែងវែងវែងថ្មញវាណាលោកគ្រូបាទក៏កាត់ធើប្រែលស្នូន1ម៉ែត្រក៏ធើគប់អូចាក៏វាយកើសភុលភុលអារឹសឈើប្រព័ន្ធណាទៅអស់លោកគ្រូណែលោកតាសងបង្កើបបាទចាតាមលោកតានៅលោកតាថាក៏មកដល់ល្ងាចមកមកលេងលោកតាអស់លោកតាចាក់ទឹកអស់បាទលោកតាចាក់ទឹកអស់ក៏មកវិញថាម៉េចឲ្យតាមអាត្មាអាត្មាដែលប្រាំចឹងធ្វើតាមអាត្មាធ្វើតាមតើលោកតាបងប្អូនខ្ញុំណាគេនិយាយថាគឺបានតើលោកតាក៏ដល់នេះទៅចូលគប់វាធំផងដេកដាក់ដេកអាថ្មិញវិញយកនោះលោកគ្រូគោះធូលទៅហើយដាក់ក្របក្របីថាវានេះមកខាងក្របីមកខាងណាធ្វើនេះដូចថាក្របីអញ្ចេះវាឲ្យបីមកផ្លោះនេះដាក់អញ្ចេះដាក់នេះណាលោកគ្រូថាដេវណាលោកគ្រូក៏ដាក់ដេវក៏លោកគ្រូលោកតានឹងគិតប្រាប់ថាដាក់ដេវណាញោមឲ្យដាក់ឲ្យធ្វើដេវក៏ឲ្យខ្ញុំគិតឆ្ងល់ថាធ្វើដេវយ៉ាងណាទៅហើយដល់គុណធ្វើដេវណាហេថាដេវណាលោកតាថាធ្វើដេវណាដេវដាក់ក្របីប្លុកកណាល់ដាក់នេះមួយក៏ខ្សែដាក់ខាងចេះណាលោកគ្រូបាទៗក៏ថាអត់យូរទៅធ្វើតាមអាត្មាទៅបើមិនបានស៊ីថាលោកតារបៀបធ្វើស្រែចាតឹមរៀបអីនឹងឯងណែនាំបង្កប់ហើយប្រាប់បង្កប់ឲ្យសពគ្រប់ក៏ពុកខ្ញុំថាអូតាមលោកតាម្ដងមើលអាធ្វើស្រែគេថាកុំអុយចូលកាមធ្វើស្រែកុំអុយចូលកាមចាយើងរហាមកុំអុយចូលស្រែធ្វើស្រែកុំអុយចូលកាមយើងរហាមកុំអុយចូលស្រែចាលោកថាអញ្ចឹងក៏នំគ្នាសើចកំណាប់អូសួងលោកចាចា
នេះឯងថាធ្វើស្រែកមកចូលកាមមកចូលស្រែកចាបើយើងលះមកចូលស្រែកបញ្ញាអត់បាយងឹបថាចេះណាលោកគ្រូក៏តាមលោកគ្រូយើងអត់ក៏ទៅទៅតាមស្រែកធ្វើដែរហ្នឹងឯងក៏តាមលោកតាហ្នឹងលោកតាថាចូលទៅស៊ូម្ដងទៀតលោកតាបើអខ្ញុំកណាថាបើធ្វើតោធ្វើចោតចេះទន់ដៃទន់ជើងបើចេះទន់ដៃជើងទើបជាសម្រាប់តោសម្រាប់ឲ្យគូក្បីងស៊ីឲ្យឆ្អែទៅចាំដល់ងាចម៉ោង3ម៉ោងអីក៏ទីមវាតោលៀងប៉ុនធ្វើស្រែហ្នឹងលៀងក្បីងហ្នឹងឲ្យស្អាតហាសត្វទៅដោះស្ដូទេលោកគ្រូបង្កប់ណាបាទហើយប្រាប់ពុកខ្ញុំប្រាប់បងខ្ញុំថាដល់ពេលណាទីមរួចដោះពីទីមយកក្បីទៅដាក់ឲ្យទឹកយោស្បូមកកញ្ចប់ចឹងមានច្រាស់មួយរੂរੂវាវាទៅចង់មកលុបមិនហើយយើងថែរសាគេផងចាព្រោះគេមនុស្សចាព្រោះគេគេជួយយើងជួយយើងបាទចាក៏យើងធ្វើឲ្យស្អាតចាលប់ល្អហ្នឹងអូបង្កប់ឲ្យសັບមុខតាបើតោឲ្យស្រែចឹងបើឃើញរបស់របរគេដាំតាមព្រៃតាមផ្សាយកុំអីបេះសោះបយ៉ាត់អើយវាពនីឆងណាពនីឆ្លងកុំអោយបេះអីចាក៏ពុកខ្ញុំថាអើលោកគុណគ្រាន់តែអារបស់អញ្ចឹងខ្ញុំកណាមបាក់ទៅលួចគីទេដាំអាស្អីក៏មានស្ដីក៏មានអើបើដាំមានមិនញុំញុំមកអញស៊ីខ្លះតែទៅស៊ីទេណាលោកគ្រូថាបើដាំជើងមិនញុំមកអញស៊ីខ្លះដាំមកអញសູ້មកដាំស្អីខ្លះពួកខ្ញុំថាស្នេកទៅសក់រំពោអឺអញចាំស៊ីរំពោណាស់តាចាំស៊ីរំពោក៏ពួកខ្ញុំស្អាតទៅពោអាសកាអ្នកប្រពន្ធណែណាបេះទៅពុកគីនក៏ម៉ែខ្ញុំក៏ធ្វើពងអែមពុកបាល់មួយឆ្នាំប៉ណេះដាក់ក្រឹបស្គូក្រឹបអីក៏បើឋានក៏លោកគ្រូអើយអង្គុយបន់បាំងជាទៀងបានក៏រាប់រៀងមកក៏ដូរហត់ដូរហត់អូជាឆាន់ចាណាប់លេលោកឆាន់ប្រកែដល់បាយអត់ឆាន់ទេបាយអត់សូវបានចាបើពងអែមអូនិយាយប្រែអរគុណលោកយាយចាចាអូនិយាយរំទៅបើសិនជាអង្គុយយាយមកនិយាយទៀតម៉ោងទៀតក៏ដឹងនិយាយបងម៉ែបងប្អូនកាប់ទៅចានិយាយគាត់ដឹងរឿងពីដើមច្រើនអូខ្ញុំដឹងច្រើនណាស់លោកគ្រូលោកម៉ែបងប្អូនលោកតាសួងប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 ្អូនដែលជានរក្រោយយើងបើពេលខ្លះយើងបានត្រឹមតែស្ដាប់ទេចឹងសំខាន់គឺការស្ដាប់របស់យើងនឹងយើងទុកឲ្យដឹងថាពីដើមយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងហ្នឹងបាទបាទហ្នឹងហើយអញ្ចឹងចុងក្រោយអរគុណលោកយាយច្រើនមែនតើថ្ងៃនេះបាទបានជួយរាយរាប់អត្ថាធិប្បាយឬក៏ពីដើមជួយដល់ក្មេងពីដើមណារបស់ពីដើមណែងបារាណអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាត្រាប់ការតាមដានទស្សនានៅក្នុងវីដេអូមួយនេះហើយយើងនឹងជួបគ្នានៅក្នុងវីដេអូជាបន្តបន្តក្រោយពេលនេះខ្ញុំបាទទៅពីរីតាលីហើយនឹងហនុមានសូមគោរពជម្រាបលាជូនពរពុកម៉ែបងប្អូនសុខភាពល្អសំណាងល្អបាទ